សិស្សបេលធីនីតិ A 42រូបចែករំលែកបទពិសោធន៍ដល់សិស្សថ្នាក់ទី12ឆ្នាំសិក្សាថ្មីនៅព្រឹកថ្ងៃទី4ខែមករាឆ្នាំ2019សាលាបេលធីអន្តរជាតិបានរៀបចំកម្មវិធីសម្ដែងសម្ដាលនិងចែករំលែកបទពិសោធន៍សិក្សារបស់សិស្សបេលធីនីតិ A ចំនួន42រូបដល់សិស្សថ្នាក់ទី12ដែលនឹងត្រូវប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំសិក្សា 2018-2019 នេះចំនួន 1,415 នាក់ក្រោមអធិបតីភាពអាយដាមបណ្ឌិតលីឆេងតំណាងរាជមណ្ឌលរាជធានីភ្នំពេញនិងជាអគ្គនាយកបេលធីគ្រុបនិងលោកជំទាវលោកបុត្រឌីម៉ង់ប្រធានការិយាល័យចំណេះទូទៅបានឲ្យដឹងថាបច្ចុប្បន្ននេះសាលាបេលធីអន្តរជាតិមាន22សាខាក្នុងនោះ19សាខាកំពុងដំណើរការនិង3សាខាកំពុងសាងសង់ដែលមានសិស្សកំពុងសិក្សា41,541នាក់ក្នុងឆ្នាំសិក្សា 2017-2018 កន្លងមកនេះសិស្សបេលធីដែលបានចូលរួមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបាក់ឌុបបានជ្រើសរើសយកការប្រឡងថ្នាក់វិទ្យាសាស្ត្រមានចំនួន1,034នាក់ក្នុងនោះនិទ្ទេស A 42នាក់និងនិទ្ទេស A លេខ2ទូទាំងប្រទេសនិទ្ទេស B 125នាក់និទ្ទេស C 168នាក់និទ្ទេស D 204នាក់និងនិទ្ទេស E 496នាក់ក្នុងឱកាសនោះផងដែរអាយដាមមណ្ឌិតលីឆេងអរិយមណ្ឌលរាជធានីភ្នំពេញនិងជាអគ្គនាយកបេលធីគ្រុបបានកោតសរសើរចំពោះសិស្សនិទ្ទេស A ទាំង42រូបនិងសិស្សជ័យលាភីទាំងអស់ដែលបានខំប្រឹងប្រែងរៀនសូត្ររហូតទទួលបានជោគជ័យនាពេលនេះអាយដាមមណ្ឌិតក៏បានថ្លែងអំណរគុណចំពោះមាតាបិតាសិស្សនិងអាណាព្យាបាលសិស្សទាំងអស់ដែលបានផ្តល់ឱកាសនិងជំរុញឲ្យកូនកូនបានសិក្សាបន្ថែមនៅផ្ទះនិងគោរពវិន័យសាលាបានល្អលើពីនេះទៀតអាយដាមមណ្ឌិតក៏បានកោតសរសើរចំពោះសិស្សបេលធីថ្នាក់ទី12ដែលរក្សាបានតំណែងជើងឯកលេខ1លេខ2នៅទូទាំងប្រទេសជាប់គ្នារយៈពេល4ឆ្នាំចុងក្រោយនេះឆ្នាំសិក្សា2018នេះសិស្សពេញកំហែងប្រឡងជាប់និទ្ទេស A លេខ2ទូទាំងប្រទេសឆ្នាំ2ឆ្នាំសិក្សា2017សិស្សសកំសៀប្រឡងជាប់និទ្ទេស A លេខ1ទូទាំងប្រទេស3ឆ្នាំ2016សិស្សកាំងសិងលីប្រឡងជាប់និទ្ទេស A លេខ1ទូទាំងប្រទេស4ឆ្នាំ2015សិស្សសេងកេតលីប្រឡងជាប់និទ្ទេស A លេខ2ទូទាំងប្រទេសជាទីបញ្ចប់អាយដាមបណ្ឌិតអគ្គនាយកនិងលោកជំទាវបានប្រគល់លិខិតសរសើរនិងអាហារូបករណ៍អង្គការលីឆេងសិក្សាថ្នាក់បរិញ្ញាបត្រ 100% ជូនដល់សិស្សនិទ្ទេស A ទាំង42រូបដែលត្រូវទៅបន្តការសិក្សានៅឯក្រៅប្រទេសដូចជាសហរដ្ឋអាមេរិកសិង្ហបុរីថៃចិនជប៉ុននិងប្រទេសកាណាដាព្រមទាំងឧបត្ថម្ភថវិកាសម្រាប់ការចំណាយផ្សេងៗក្នុងម្នាក់ម្នាក់ $2,000ដោយឡែកសិស្សនិទ្ទេស A លេខ2ទូទាំងប្រទេសពេញកំហែងអាយដាមបណ្ឌិតបានឧបត្ថម្ភថវិកា $5,000សម្រាប់ឆ្នាំដំបូងនិង $5,000ទៀតសម្រាប់ឆ្នាំបន្តរហូតដល់បញ្ចប់ថ្នាក់បរិញ្ញាបត្រនៅសហរដ្ឋអាមេរិកជាមួយគ្នានេះលោកគ្រូអ្នកគ្រូថ្នាក់ទី12ដែលបានបង្រៀនសិស្សជាប់និទ្ទេស A ក៏ទទួលបានលិខិតសរសើរនិងថវិកាលើកទឹកចិត្តក្នុងម្នាក់ម្នាក់$100ផងដែរបាទពិតជាប្រពៃណាស់និស្សិតទាំង42រូបដែលទទួលបាននិទ្ទេស A បាទហើយបានទទួលនៅអាហារូបករណ៍ទៅរៀននៅក្រៅប្រទេសទៀតហើយក៏មានការឧបត្ថម្ភជ្រោមជ្រែងពីលោកអគ្គនាយកបេធីគ្រុបបាទអញ្ចឹងទូទួលធានអឹមមានសេចក្តីរីករាយមែនទែនដោយសារអាដាមបានផ្គត់ផ្គង់នៅទីនោះប្រកបដោយគុណភាពខ្ពស់លើវិស័យអប់រំបាទវិស័យអប់រំនេះគឺជាវិស័យមួយដែលជាអត្ថប្រយោជន៍បំផុតសម្រាប់ប្រទេសនីមួយៗបាទអញ្ចឹងថាបើសិនជាមានធនធានមនុស្សហើយកម្ពុជាយើងនឹងមានការអភិវឌ្ឍរីចម្រើនឆាប់រហ័សបាទថ្នាក់បណ្ដុះជីវៈនេះគឺជាពូកែមែនទែនគឺដោយសារសិស្សផងដោយសារគ្រូសាផងដោយសារលោកគ្រូអ្នកគ្រូនឹងសាលាផងបាទអញ្ចឹងវាសំហានសំខាន់ដំបូងគឺផ្នែកសង្គមយើងបាទសង្គមយើងធ្វើឲ្យប្រទេសជាតិមានសុខភាពធ្វើឲ្យមានភាពរីកចម្រើនធ្វើឲ្យសិស្សនិស្សិតទាំងនោះគាត់មានឱកាសចាប់យកការងារហើយរៀនសូត្រនោះគឺបានបាទបានន័យថាចាប់យកឱកាសរៀនសូត្របានការងារហើយបន្តនឹងការរៀនសូត្របន្ថែមទៀតបាទនឹងមក
ើយុវជនយុវតីរបស់យើងមានតែមួយចំនួនទូចទេដែលនាំគ្នាចូលចិត្តទៅប្រឡូកគ្រឿងគ្រឿងញៀនឬអីនោះបាទផ្ដេសផ្ដាស់បាទប៉ុន្តែសម្រាប់កូនគេល្អល្អដែលតាមទន្លោកធននោះឃើញថាចូលសាលាច្រើនហើយសិតតែទទួលបាននីតិល្អល្អហើយមានការកោតសរសើរពីអាណាព្យាបាលក៏ដូចជាលោកគ្រូអ្នកគ្រូទៀតបាទហើយជាពិសេសសូមអរគុណមែនទែនដល់និស្សិតទាំងអស់បាទខំបន្តប្រឹងប្រែងបន្តទៀតដើម្បីធ្វើជាតំពាំងស្នងរស័យនៃជាតិរបស់យើងឲ្យរីកចម្រើនបាទអរគុណ